អភិបាលស្រុកព្រៃកបាបានអះអាងថាសំណង់អគារគ្លីនិកមួយកន្លែងអត់ច្បាប់តែមានខ្នងអ្នកធំអភិបាលស្រុកព្រៃកបាកាលពីថ្ងៃម្សិលមិញបានត្អូញត្អែរអំពីការអនុវត្តច្បាប់ឲ្យមានយុត្តិធម៌និងតម្លាភាពសម្រាប់ពលរដ្ឋទូទៅខណៈដែលលោកបរាជ័យក្នុងការជំរុញឲ្យម្ចាស់សំណង់អគារគ្លីនិកមួយកន្លែងដែលសាងសង់ជិតរួចទៅហើយនោះឲ្យរត់ការសុំច្បាប់បែរជាមានអ្នកមានអំណាចធំលូកដៃមកអន្តរាគមន៍ទៅវិញលោកអត់សាបានថ្លែងថាសំណង់អគារដែលមានទីតាំងនៅក្នុងភូមិព្រៃផ្ដៅឃុំព្រៃផ្ដៅរបស់លោកវេជ្ជបណ្ឌិតបិទ្ធប៊ុនលេងសាងសង់ជិតរួចរាល់ហើយដើម្បីបើកគ្លីនិកតែមិនបានសុំការអនុញ្ញាតច្បាប់ពីអាជ្ញាធរនោះទេលោកថាក្រោយពេលដែលលោកចេញលិខិតផ្អាកការសាងសង់ជាបណ្ដោះអាសន្នស្រាប់តែមានឯកឧត្តមម្នាក់ដែលអះអាងថាធ្វើការនៅអគ្គសវនកម្មជាតិទូរស័ព្ទមកសុំឲ្យស្រួលគ្នាដើម្បីឲ្យការសាងសង់បានបញ្ចប់ទាក់ទងនឹងករណីនេះលោកវេជ្ជបណ្ឌិតបិទ្ធប៊ុនលេងដែលរងការចោទប្រកាន់មិនបានធ្វើអត្ថាធិប្បាយអ្វីទេដោយបានជំរុញឲ្យអ្នកកសែតទៅសាកសួរអ្នកផ្សេងចំណែកឯលោកឆុងផោប្រធានការិយាល័យសូរិយោដីនិងនគររូបនីយកម្មស្រុកព្រៃកបាបានថ្លែងថាសំណង់នេះសង់ជិតរួចហើយក៏ស្រាប់តែមានច្បាប់ធ្លាក់ពីថ្នាក់លើមកវិញតាតងដល់រឿងបើកគ្លីនិកនៅអគារខាងលើនោះលោកទីសមិទ្ធប្រធានការិយាល័យសុខាភិបាលប្រតិបត្តិស្រុកព្រៃកបាបានឲ្យដឹងថារហូតមកដល់ពេលនេះលោកមិនទាន់បានទទួលព័ត៌មានអ្វីពីលោកវេជ្ជបណ្ឌិតបិទ្ធប៊ុនលេងនោះទេគួរបញ្ជាក់ថាបញ្ហានេះកើតឡើងជាបន្ទាប់ពីមានការរិះគន់ពីសំណាក់ប្រជាពលរដ្ឋសាមញ្ញចំពោះការអនុវត្តច្បាប់ដ៏រើសអើងរបស់ក្រមមន្ត្រីសមត្ថកិច្ចដែលនៅតែបន្តស្ថិតនៅក្រោមអំណាចគំនាបអធិបុលនៃវប្បធម៌ខ្នងនិងវប្បធម៌បពួរ